ពេលនេះសូមជូនពាក្យបណ្ដៅក្តៅខ្លួនតើឲ្យសួរមុនសួរមកថ្ងៃនេះចង់សួរលោកបងថាលើកជើងដាក់ដល់លើក្បាលចូលដល់ពាក់កណ្ដាលសងំឈឹងអានឹងស្អីគេអាពាក្យបណ្ដៅចង់ចឹងអាណាគេអស់និយាយលឺតាស្រីស្រីលឺជេរផ្អើលលើនោះអូខេអញ្ចឹងក៏បានដែរចូលដល់ពាក់កណ្ដាលសងំឈឹងតាអានឹងជាអ្វីទៅនិយាយប៉ុណ្ណឹងមែនអូខេល្អណាស់ចម្លើយរបស់វាគឺសាយមុងចូលដេកប្រពន្ធមេដៃប្រពន្ធមេជើងរកគូតគ្នាយើងក្រហមងងៀលតើជាអ្វីទៅនោះខ្លាំងបាត់សាហាវជាងខ្ញុំបាញ់ទៀនហើយចម្លើយខ្ញុំដឹងច្បាស់ណាស់គឺដាំបាយចង្ក្រានអុសត្រូវទេធ្វើហើយធ្វើទៀតធ្វើមិនស្រួលមិនចេញទឹកតើអានឹងជាអ្វីទៅយ៉ានេះដូចអាពេយាយចិត្តថារីមិនដែលឮសោះហាចិត្តថាល្មិចគៀបទឹកថ្នោតមកលបាញ់ធ្វើមិនស្រួលទេស្មានថាវាចេញទឹកឲ្យចោះលាត់សំពុតឃើញមុំមីបោចមុំមីខំក្រឹបតើជាអ្វីលេងចឹងហ្មងអើបើមិនបោចចេញប្រងខំទាំងមុំមីចោះអានឹងច្បាស់ជាពោតស្ងោហើយមែនទេពោតដុតតាហេចម្លងគេពោតស្ងោលបាយឃើញទេលបាយលេងញ៉ាក់គេច្បាស់កលែតបើស្រុកខ្ញុំគេហៅពោតដុតគ្មានទេស្រុកណាក៏ដោះក៏គេហៅពោតស្ងោដែរពីអ្នកបកាយគ្នារឿងអីហ្នឹងហ่าលមងលីប៉ៃមកពីណាបានជាធ្វើមុខដូចឈឺចុះអញ្ចឹងទៅមកពីជួបសង្សារទើបតែបានលើកទី1ស្រាប់តែគេសុំបែកប្រោយហ่าបានទៀតចឹងមិនគេសុំបែកនិយាយត្រង់អត់យល់ដែរហ្នឹងលពូនឯងច្បាស់ជាខោបច្ចេកទេសអ្វីមួយហើយលបងឯងខ្សោយពេកទេហ៎បើនិយាយប្រឿងនឹងមកអេមកអោខ្ញុំនឹកឃើញហើយនៅមានបញ្ហាមួយបញ្ហានេះគឺសំខាន់ជាងគេជួនកាលរបស់យើងគ្មានអនាម័យក្លិនមិនល្អលបងឯងកុំមកលឺលឺពេកមកបើអញ្ចឹងយើងត្រូវតែសម្អាតឲ្យបានស្អាតមុនទៅជួបសង្សារត្រូវលាងជាមួយនឹងទឹកអនាម័យសម្រាប់បុរសការពៀមងាយឆ្លងរោគនឹងក្លិនក្រអូបនោះគឺទឹកអនាម័យសម្រាប់បុរសម៉ាលីសាបុរសសង្ហាដូចជាខ្ញុំក៏ប្រើដែរទឹកអនាម័យម៉ាលីសាគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលីផ្សំពីធម្មជាតិ 100%